ុកនៀកជាមួយនឹងរៃរៀងស្អីកុំហត់តែបាទបាទចុយមកអូនរត់តាំងអត់ទៅហែកពួកនេះមុខនេះសូនរ៉ានយ៉ាងស្អីមកក្រាបហើយរ៉ានយ៉ាងស្អីដាក់មុខមកក្រាបហើយមើលវាតុបចាយស្អប់តាំងចាយប៉ណៃទៀត